ជារឿងចៃដនកញ្ញាស៊ីនយូប៊ីននឹងលោកប៉ាងតាខុនឡើងទទួលពាននៅក្នុងកម្មវិធីតែមួយនៅក្នុងប្រទេសសង្ហបរី នៅព្រឹកបាត់ថ្ងៃទី30ខែកញ្ញាឆ្នាំ2023កន្លងទៅតារាសម្ដែងស្រីល្បីឈ្មោះគឺកញ្ញាស៊ីនយូប៊ីនបានធ្វើឲ្យមហាជនអ្នកគាំទ្រមានការចាប់អារម្មណ៍នឹងមានមោទនភាពជាថ្មីបន្ទាប់ពីកញ្ញាបានមានវត្តមាននៅក្នុងកម្មវិធីទទួលពានរង្វាន់នៅក្នុងប្រទេសសង្ហបុរីនៅក្នុងកម្មវិធីនោះផងដែរគឺបានឃើញនូវវត្តមានរបស់តារាប្រុសស្រីមកពីប្រទេសផ្សេងផ្សេងគ្នាជាច្រើនបានចូលរួមទទួលនៅពានរឿងរៀងខ្លួននៅក្នុងកម្មវិធីនោះសម្រាប់ប្រទេសកម្ពុជាតារាសម្ដែងស្រីស៊ីនយូប៊ីននិងឈ្មោះ influencer កញ្ញាជាស្រីនីនៅក្នុងនោះសម្រាប់កញ្ញាស៊ីនយូប៊ីនទទួលបានពានរង្វាន់ស៊ីននី International Athe សម្រាប់កញ្ញាជាស្រីនីទទួលបានពានរង្វាន់ BUT and Hell Influencer លើពីនោះទៅទៀតនោះអ្វីដែលគួរអាចចាប់អារម្មណ៍ជាខ្លាំងនៅក្នុងកម្មវិធីទទួលពាននោះផងដែរក៏បានឃើញនៅវត្តមានរបស់តារាប្រុសល្បីឈ្មោះមីយ៉ាន់ម៉ាគឺលោកប៉ាងតាខុនដែលជាដៃគូសម្ដែងភាពយន្តថ្មីជាមួយនឹងកញ្ញាស៊ីនយូប៊ីនក៏បានចូលរួមទទួលពាននៅក្នុងកម្មវិធីនោះជាមួយគ្នាផងដែរ